ប្រទីបពនឿត្រចងពៀបស្រសតហើយបងអានស្រួគំណត់ឋានសួគលធលពួកយងត្រង់បនសលទួកពនុំលញាតិមៃទល់ពួកយងព្រមទាំងអស់គល់ព្រះមីដសំរាគុណជាទីស្រឡាញ់ព្រះអពុយដានសង្ឃងសន្យាថាអនុមោទនាញាតិមក